ាមនុស្សមនុស្សស្រីធម្មតាលួចមានស្នេហាលើជីវិតទាំងមិនមើលខ្លួនខងឬទេដែលលួចស្នេហ៍ស្នួនអូនមានតែចិត្តនឹងសំបកខ្លួនមិនអាចប្រៀបផ្ទឹមនឹងជីវិតែលួចស្នេហ៍ស្នួនអូនមានតែចិត្តYeah.